ំផែនថ្នាំពណ៌ជាតិបុរីស្រេងគុងដល់ជួនលោកអ្នកនៅប្លង់រឹងទូរទស្សនិកជនជាទីគោរពបាទកម្មវិធីទិដ្ឋភាពថ្ងៃនេះបានវិលមកជួបលោកអ្នកតាមពេលនឹងម៉ោងដដែលបាទកម្មវិធីធុរកិច្ចថ្ងៃនេះគឺថានឹងលើកប្រធានបទថ្មីមួយទៀតតាក់ទងទៅនឹងគេថាអាជីវកម្ម franchise បាទហើយវាគ្មិនដែលកំពុងតែនៅក្នុងបន្ទប់ផ្សាយជាមួយខ្ញុំបាទនៅពេលនេះគឺជួបជាមួយលោកតៅមេងដែលជាអ្នកគ្រប់គ្រង master franchise ឆៅគួយកុំរីប្រចាំប្រទេសកម្ពុជាហើយលោកមានជំនាញខាង franchise និងចែកម្លែកអំពីចំណេះដឹងនេះជូនដល់បងប្អូនទស្សនិកជនអបៀដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពណ៌ជាតិបាទជំរាបសួរលោកបាទជំរាបសួរបងបាទលេខទី1ដែលបានជួបគ្នាក្នុងស្ទូឌីយោណាបាទបងបាទដោយសារតែលោកមានជំនាញខាង franchise ហើយ franchise នេះខ្ញុំឮតែទើបតែគេនិយាយ franchise ប៉ុន្តែគាត់ថាជាការយល់ឃើញផ្ទាល់ខ្លួនណាណាថាដោយសារតែចំនួនហ្នឹងវារីកដុះដាលច្រើនហើយគេរៀបជាប្រព័ន្ធអញ្ចឹងទៅគេអាចពង្រីកបានរាប់រយរាប់ពាន់សាខាហើយអាចដំណើរការគ្រប់គ្រងទៅបានដោយស្រួលអញ្ចឹងគេរៀបទៅជា franchise បាទអញ្ចឹងចំពោះលោកវិញតើ franchise នឹងជាអ្វីទៅលោកអាចបញ្យល់បានយ៉ាងម៉េចទៅបាទបាទបងfranchise គឺជាវិធីដ៏មានប្រសិទ្ធភាពមួយនៅក្នុងការចែកចាយទំនិញនៅក្នុងការលក់ទំនិញហើយជាពិសេសនឹងគឺនៅក្នុងការពង្រីកហាងលក់ទំនិញឲ្យបានច្រើននិងលឿនហើយតម្រូវឲ្យហាងទាំងអស់នឹងស្ថិតនៅក្រោមម៉ាកយីហោតែមួយបាទដែលយើងតែងនិយាយហៅថាbrand name តែមួយបាទហើយត្រូវមាន trademark ឬក៏យើងហៅថាស្លាកសញ្ញាពាណិជ្ជកម្មនឹងតែមួយបាទមាន core value មានតម្លៃស្នូលនៃអាជីវកម្មនឹងតែមួយបាទលើកពីនោះទៅទៀតគឺត្រូវមាន business model business model នឹងគឺសំដៅទៅលើ4ចំណុចមាន operation process ដែលយើងហៅថាដំណើរការនៃប្រតិបត្តិការអាជីវកម្មមាន management style របៀបនៃការគ្រប់គ្រងបាទមាន marketing strategy មានយុទ្ធសាស្ត្រនៃការធ្វើទីផ្សារហើយរួមទាំង work culture នៅកន្លែងនឹងផងបាទវប្បធម៌នៃការធ្វើការក្រៅពី business model នេះមុខជំនួយលក្ខណៈ franchise នេះគឺត្រូវមានជាពិសេសគឺមានចំណុចពីរទៀតគឺមាន ingredient ការគោរពសារធាតុផ្សំជាមួយនឹង raw material បាទ raw material ដែលយកមកប្រើប្រាស់នៅទៅលើប្រភេទមុខជំនួយដែលយើងបង្កើតទៅជាហាងបង្កើតទៅជាមុខជំនួយផ្សេងៗគ្នាហ្នឹងគឺត្រូវតែមួយមានន័យថា supply តែមួយបាទបាទហើយគោលបំណងធំនៃអាជីវកម្ម franchise ហ្នឹងគឺគេបង្កើតលក្ខណៈ chain store ហ្នឹងឲ្យបានលឿនហើយនឹងច្រើនបាទបងបាទអរគុណ
បានន័យថាអ្វីៗរួមគ្នាដូចគ្នាថាស្តង់ដាតែមួយបាទស្តង់ដាតែមួយបងទោះបីជាមានច្រើនសាខាក៏ដោយប៉ុន្តែត្រូវតែគោរពតាមស្តង់ដាតែមួយបាទបងបាទមកលោកអាចបញ្យល់បានទេអានឹងយើង franchise នឹងវាប្រភពចេញមកពីណាហើយកើតនៅឆ្នាំណាដែរហ្នឹងបាទបាទអឺ franchise អឺឃើញថាចាប់ដើមរីកលូតលាស់ខ្លាំងគឺនៅក្រោយសង្គ្រាមលោកលើកទី2ឆ្នាំ1945ហ្នឹងបាទក៏ប៉ុន្តែកម្រិតនៃការបង្កើត franchise នេះគឺគេចាត់ទុកជាកម្រិតដែលបានការនៅក្នុងការបង្កើតជំនួយហ្នឹងនៅក្នុងសតវត្សទី17បាទតាមរយៈអ្នកគ្រប់គ្រងសាឡាងបាទអ្នកគ្រប់គ្រងសាឡាងជនជាតិអង់គ្លេសមួយដែលគាត់គ្រប់គ្រងសាឡាងច្រើនកន្លែងនៅចក្រភពអង់គ្លេសនាសម័យហ្នឹងហើយគាត់បានមានគំនិតមួយគឺលក់សិទ្ធផ្ដាច់មុខបាទទៅឲ្យអ្នកផ្សេងទៀតនៅក្នុងការគ្រប់គ្រងនៅក្នុងការយកថ្លៃឈ្នួលសាឡាងហ្នឹងបាទអានេះគឺជាគំនិតដំបូងបាទក្រោយមកគេឃើញថានៅក្នុងឆ្នាំ1850ហ្នឹងទូសវ័ន1350ហ្នឹងមានក្រុមហ៊ុនមួយទៀតដែលលេចមុខឡើងមកដែលបង្កើតជំនួយលក្ខណៈ franchise ហ្នឹងក្រុមហ៊ុនហ្នឹងឈ្មោះថា The Singer បាទគឺជាក្រុមហ៊ុនផលិតម៉ាស៊ីនដេបាទក្រុមហ៊ុនហ្នឹងគឺគាត់បានលក់សិទ្ធបន្តទៅឲ្យអ្នកដែលទិញម៉ាស៊ីនដេរបស់គាត់ហ្នឹងជាបង្កើតទៅជាហាង The Singer ហ្នឹងច្រើនកន្លែងក៏ប៉ុន្តែក្នុងហ្នឹងគេរកឃើញថាគាត់ដំណើរការអាជីវកម្មហ្នឹងបានតែ5ឆ្នាំជាងឯងហើយក្រោយមកធ្វើឲ្យគាត់ខាតមែនតើបាទមូលហេតុដែលគាត់ខាតហ្នឹងមានចំណុចធំ2នៅក្នុងហ្នឹងមានចំណុចទី1គឺគាត់ធ្វើ agreement ហ្នឹងធ្វើអាកុងត្រាជាមួយនឹងអ្នកដែលទិញសិទ្ធិរបស់គាត់ហ្នឹងគឺគាត់អត់មានចងទៅលើតំបន់បាទ territory ហ្នឹងគឺជាចំណុចពិសេសមួយដែលត្រូវមាននៅក្នុង franchise agreement ហ្នឹងគឺគាត់បានចងអាហ្នឹងអញ្ចឹងហើយនៅពេលដែលអ្នកដែលទិញសិទ្ធិបន្តរបស់គាត់យកទៅលក់ហ្នឹងគាត់គេបានលក់បញ្ចុះតម្លៃតាមចិត្តរបស់គេអញ្ចឹងធ្វើឲ្យតម្លៃវាទាញតម្លៃម៉ាស៊ីន The Singer ហ្នឹងវាធ្លាក់ចុះហ្មងបាទហើយក្រុមហ៊ុនដើមគាត់ចង់ទៅរឹបអូសសិទ្ធិពីអ្នកដែលទិញសិទ្ធិពីគាត់តាមតំបន់ហ្នឹងរឹបអូសអត់បានដោយសារនៅក្នុងកុងត្រាអត់បានចែងបាទបាទហ្នឹងជាកំហុសធំមួយបាទហើយក្រោយមកទៀតគេឃើញនៅក្នុងឆ្នាំ1886គឺលោកភីមូតុនដែលជាអសតតការីបាទសហរដ្ឋអាមេរិកហ្នឹងគេចាត់ទុកថាគាត់ជាជនជាតិអាមេរិកទី1ដែលបង្កើតគំនិត franchise នេះជោគជ័យខ្លាំងជាងគេបាទព្រោះអីគឺគាត់បានបង្កើតជោគជ័យរហូតដល់ថ្ងៃគាត់ស្លាប់តែម្ដងបាទគឺគាត់ចេះគាត់ជាអ្នកផលិតអសតបាននាសម័យហ្នឹងជាគាត់មានហាងខ្លួនឯងហើយក្រោយមកគាត់រកឃើញរូបមន្តផលិតជាថ្នាំប្រភេទទឹកព្យាបាលជំងឺដល់ពេលថ្នាំគាត់លក់ដាច់ខ្លាំងពេកទៅគាត់ក៏លក់សិទ្ធិបន្តទៅឲ្យប្រជាជនអាមេរិកហ្នឹងច្រកដាក់ដបឲ្យលក់បាទទៅតាមហាងតាមផ្ទះអីអញ្ចឹងបាទហើយថ្នាំហ្នឹងក្រោយមកក្លាយទៅជាកូកាកូឡាហ្នឹងឯងបងបាទបាទអញ្ចឹងឃើញថាគាត់ជោគជ័យណាស់រហូតដល់គាត់មានជំងឺមហារីកហើយគាត់ស្លាប់បាន business ហ្នឹងក៏មានការដួលរលំទៅបាទក្រោយមកទៀតក៏មានក្រុមហ៊ុនមួយទៀតនៅក្នុងឆ្នាំ1902អាហ្នឹងគេចាត់ទុកថាជាគំនិត franchise បែបសម័យទំនើបបាទពីមុនមកគឺគាត់ធ្វើតែឯងតែឯងឯងមានន័យថាគាត់អត់រួមគ្នាធ្វើតែនៅក្នុងឆ្នាំ1902ហ្នឹងគឺក្រុមហ៊ុនមួយឈ្មោះថា The Motor ហ្នឹងគឺគាត់បានមានគំនិតមួយគឺគាត់ raise fund អ្នកដែលចង់មានផលិតផលពិសេសមួយហ្នឹងច
ំនួន40នាក់ហើយគាត់បង្កើតទៅជាក្រុមហ៊ុនថ្មីមួយឈ្មោះ Rexall ហើយដើម្បីផ្គត់ផ្គង់ទៅឲ្យពួកគាត់វិញផ្គត់ផ្គង់ផ្ដាច់មុខបាទហ្នឹងគឺជាគំនិត franchise បែបថ្មីមួយទៀតបាទបាទហើយក្រោយមកគេមើលឃើញថារហូតមកដល់សតវត្សរ៍ទសវត្សរ៍1960ទៅ1970បានផ្នត់គំនិតរបស់ប្រជាជនអាមេរិកនិងអឺរ៉ុបហ្នឹងគឺ attractive ខ្លាំងមានន័យថាចាប់អារម្មណ៍ខ្លាំងទៅលើមុខជំនួយនឹងហើយមុខជំនួយនឹងក៏រីកខ្លាំងចាប់ពីទសវត្សទី60រហូតមកដល់បច្ចុប្បន្ននឹងបាទអូនេះគឺជាប្រវត្តិ franchise បាទបងគួរចាប់អារម្មណ៍តាំងពីគ្រប់គ្រងសាឡាងនៅត្បូងចេញពីសាឡាងណាបាទហ្នឹងជិតជិតអង់គ្លេសដល់អាមេរិកគាត់ផលិតអសុទ្ធហើយរហូតដល់ចុងក្រោយប្រែក្លាយទៅជាផលិតផល Coca-Cola បាទ Coca-Cola បាទឥឡូវនេះវាជ្រួតជ្រាបវាចូលដល់ស្រុកខ្មែរយើងប្រាប្រាណាបាទបងប៉ុន្តែចង់សួរពីរឿងច្បាប់ទម្លាប់តិចដែរដោយសារពើកណាច្បាប់ទម្លាប់យើងអត់បានអាជីវកម្មធម្មតាជាមួយអាជីវកម្ម franchise នឹងច្បាប់គេចែកមកដូចគ្នាឬក៏ខុសគ្នាដែលច្បាប់ក្នុងការគ្រប់គ្រងនឹងបាទការពិតបើសិនជាសួរអ្នកដែលគាត់ប្រឡូកនៅក្នុងចំនួន franchise នេះពិតជាយល់ថាប្រទេសមួយមួយបើសិនជាមានច្បាប់គ្រប់គ្រងអាជីវកម្ម franchise ដាច់ដោយឡែកជារឿងមួយល្អព្រោះអី business model របស់ចំនួនលក្ខណៈ franchise អត់ដូចចំនួនទូទៅឯខុសគ្នាអញ្ចឹងវាមានកលិកលក្ខខ្លះដែលច្បាប់សម្រាប់អាជីវកម្មទូទៅយកមក apply លើច្បាប់ franchise ហ្នឹងវាដូចជាអត់សូវត្រូវបាទបាទអញ្ចឹងនៅលើពិភពលោកនេះគេមើលឃើញថាទៅតែមានប្រទេស33ទេបាទក្នុងចំណោមប្រទេសទាំងអស់ហ្នឹងដែលគាត់បានបង្កើតច្បាប់សម្រាប់គ្រប់គ្រងចំនួន franchise ហ្នឹងដាច់ដោយឡែកពីច្បាប់ពាណិជ្ជកម្មរបស់គាត់ប្រទេសរាប់រយប្រទេសមិនទៅមានតែ33ប្រទេសទេបាទបាទហើយនៅក្នុងហ្នឹងគឺប្រទេសដែលបង្កើតមុនគេគឺសហរដ្ឋអាមេរិកដែលគាត់មានការបង្កើតហ្នឹងតាំងពីទសវត្សរ៍1930មកប៉ុន្តែគាត់ច្បាប់ហ្នឹងគាត់ចេះតែកែប្រែរហូតមកឥឡូវហ្នឹងគឺគាត់បានចែងដាច់ដោយឡែកគឺ FDC ហ្នឹងបងបាទ franchise document disclosure ហ្នឹងបាទអាហ្នឹងគឺជាគឺជាផ្នែកច្បាប់មួយសម្រាប់គ្រប់គ្រង franchise ហ្មងអញ្ចឹងនៅក្នុងអា FDC របស់អាមេរិកហ្នឹងមានន័យថាមានតាំងពីមេតការច្បាប់ជាច្រើនសម្រាប់គ្រប់គ្រងលើចំនួន franchise ហ្នឹងមានតាំងពី consultant ក៏ដាក់នៅក្នុងហ្នឹងមានតាំងពីអានឹងមេធាវីក៏ដាក់នៅក្នុងហ្នឹងបាទអញ្ចឹងសម្រាប់ប្រទេសដែលគេមានច្បាប់ franchise មានន័យថាគេមានតាំងពីច្បាប់សម្រាប់គ្រប់គ្រងមានតាំងពី consultant សម្រាប់ពិគ្រោះយោបល់មានតាំងពីមេធាវីសម្រាប់ចាត់ចែងនៅក្នុងពេលដែលមានការធ្វើកិច្ចកងត្រាទៅលើអាជីវកម្ម franchise ហ្នឹងគេអត់ប្រើមេធាវីធម្មតាទេបងបាទគេកាលណាយើងចង់ឧទាហរណ៍ថាយើងចង់តែ franchise មួយពីសហរដ្ឋអាមេរិកអញ្ចឹងយើងទៅហៅ SDC ហ្នឹងអញ្ចឹងគេឲ្យយើងទៅជួបផ្នែកមេធាវីផ្នែក franchise ហ្នឹងជាអ្នកសម្របសម្រួលឲ្យយើងអញ្ចឹងបងបាទអញ្ចឹងនៅក្នុងហ្នឹងបន្ទាប់មកទៀតយើងឃើញថាមានប្រទេសកាណាដាមានប្រេស៊ីលបាទដែលសុទ្ធតែអ្នកដែលវ័យចំណាស់ខាងច្បាប់ទៅលើ franchise ហ្នឹងឯងបាទហើយចិនទើបតែមាននៅក្នុងឆ្នាំ19955ទេបងបាទ95បាទហើយក្រោយមកច្បាប់របស់ចិនហ្នឹងបានកែប្រែពីរលើកបាទនៅឆ្នាំ97ហើយនឹងកែមកលើកទៀតនៅ2005ក៏ប៉ុន្តែគេមើលឃើញថាប្រទេសចិនគេសិក្សាទៅច្បាប់ franchise របស់ចិនគឺស្មុគស្មាញជាងគេមានរហូតដល់42មាត្រាបាទអញ្ចឹងហើយបានក្រុមហ៊ុនភាគច្រើនចូលទៅចិនជ
ាលក្ខណៈ franchise ក៏ប៉ុន្តែទៅដល់ចិនคล้ายទៅជា joint venture វិញចូលជា franchise ហ្នឹងចូលអត់រួចបាទវាមានក្រុមហ៊ុនតិចណានៅដែលប្រហែលក្នុងការសម្របតាមច្បាប់ franchise របស់ប្រទេសចិនហ្នឹងបាទនៅក្នុងហ្នឹងគេឃើញមានក្រុមហ៊ុន McDonald's ដែលចូលតាំងពី1987ហ្នឹងបានចូលបានមុនគេបាទបាទសម្រាប់កម្ពុជាអត់ទាន់មានទេបងបាទនិយាយដែរបងកម្ពុជាយើងអត់ទាន់មានទេអត់ទាន់មានច្បាប់ franchise នឹងដាច់ដライអត់ទាន់មាន consultant អត់ទាន់មានមេធាវីផ្នែកនឹងទេបងបាទឥឡូវបើកម្ពុជាយើងអត់មានអញ្ចឹងលោកគ្រប់គ្រងរេញ master franchise នឹងយ៉ាងម៉េចរេញ master franchise ឆៅគួយកូបរីនឹងសម្រាប់កម្ពុជាយើងគឺយើង apply តាមច្បាប់ក្រសួងពាណិជ្ជកម្មរបស់យើងសុទ្ធសាធបងបាទបាទមានន័យថាច្បាប់បាទយើងសុំច្បាប់ច្បាប់នឹងគឺគ្រប់គ្រងចំនួនធម្មតាធម្មតាប៉ុន្តែអាចមកគ្រប់គ្រងទៅលើ franchise នឹងបាទអញ្ចឹងហើយបងបាទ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 សំបីតែយើងធ្វើកុងត្រាអីគឺយើងប្រើមេធាវីធម្មតាបើប្រទេសគេដែលមានច្បាប់មេធាវីធម្មតាគឺអត់មានសិទ្ធិនៅក្នុងការធ្វើជាអាជ្ញាកដាលឬក៏ការដឹងលឺអីផ្នែកកុងត្រា franchise មិនលោកអាចញែកឲ្យដាច់តិចមើលទៅវាខុសគ្នាមិនអាចច្បាប់ franchise ជាមួយអាច្បាប់ធម្មតានឹងតែច្បាប់ franchise នេះវាបដោតទៅលើអីខុសគ្នាយ៉ាងម៉េចបាទវាអញ្ចឹងបងតាក់ទងទៅនឹង concept នៃចំនួនបង concept នៃចំនួនចំនួន franchise វាជាចំនួនមួយលក្ខណៈប្រព័ន្ធបាទលក្ខណៈប្រព័ន្ធអញ្ចឹង model នៃការគ្រប់គ្រងវាខុសគ្នាឧទាហរណ៍ថាយើងឲ្យវាខុសគ្នាអញ្ចឹងបងខុសគ្នា2យ៉ាង2 business ទូទៅទី1 business ទូទៅមានន័យថាបើគាត់បើកហាងមួយមានន័យថាគាត់ជាម្ចាស់នៅលើហាងហ្នឹងតែមួយទេហើយអ្នកខ្លះគាត់មានហាង10ក៏ប៉ុន្តែគាត់ជាម្ចាស់ទៅលើហាង10បាទអញ្ចឹងរបៀបគ្រប់គ្រងរបស់គាត់គឺផ្សេងតែសម្រាប់ចំនួន franchise មានន័យថាក្រុមហ៊ុនតែមួយតែម្ចាស់ខុសគ្នាបាទបាទព្រោះអ្នកដែលបង្កើត franchise របស់ខ្លួនហ្នឹងគឺមិនមែនបើកហាងមកគ្រប់គ្រងខ្លួនឯងទេគឺគាត់បើកហាងមកគាត់ត្រូវរកអ្នកទិញ franchise របស់គាត់អញ្ចឹងការគ្រប់គ្រងហ្នឹងគឺអត់ដូចគ្នាបាទហើយមេធាវីធម្មតាភាគច្រើនគាត់អត់យល់ទៅលើប្រព័ន្ធចំនួនលក្ខណៈ franchise ហ្នឹងឯងអញ្ចឹងគេត្រូវមានមេធាវីជំនាញខាងហ្នឹងព្រោះអីខ្ញុំមិនទេហោះថាឥឡូវយើងចង់ set ចំនួនមួយឲ្យคล้ายទៅជា franchise អញ្ចឹងវាមាន28ចំណុចដែលយើងអាច set ទៅអញ្ចឹងឧទាហរណ៍ថាមេធាវីធម្មតាគាត់អត់យល់ថាត្រូវធ្វើម៉េចឲ្យទៅ franchise បានអញ្ចឹងហើយបាននៅស្រុកគេមេធាវីគេឲ្យយល់ផ្នែកហ្នឹងអញ្ចឹងហើយបានអាចមកធ្វើកុងត្រាហ្នឹងគ្រប់ជ្រុងជ្រោយបងបាទបាទបងបាទបាទអញ្ចឹងវាសំខាន់នៅលើមេធាវីអញ្ចឹងមេធាវីចេះច្រើនណាស់មេធាវីបាទចេះច្រើនបងឥឡូវដោយសារតែយើងថ្ងៃនេះយើងនិយាយទៅរឿង franchise អញ្ចឹងណាបាទបងព្រោះខ្ញុំគិតថា franchise វាមានទាំងគុណសម្បត្តិហើយក៏មានគុណវិបត្តិអានេះវាមិនមែនតែសិតតែគុណសម្បត្តិទេត្រូវបងហើយអញ្ចឹងថាអាពលបោកពលដកវាតែតែមានគ្រាន់តែវាមានច្រើនមានតិចប៉ុន្តែឥឡូវចង់ឲ្យលោកបញ្យលមើលបើយើង franchise វាមានគុណសម្បត្តិអ្វីបាទមុននឹងយើងចូលដល់គុណវិបត្តិនៅលើសូមលោកបញ្យលគុណសម្បត្តិសិនបាទចំនួនលក្ខណៈ franchise នេះគឺបើយើងនិយាយពីគុណសម្បត្តិវាមាន2បងទី1គុណសម្បត្តិសម្រាប់ម្ចាស់ franchise បាទគេសង្កេតគេថា franchisor អានោះគឺម្ចាស់ franchise ម្ចាស់ trademark ហ្នឹងបាទចំណែកឯមួយទៀតគឺអ្នកទិញ franchise បាទ franchisee បាទអញ្ចឹងគុណសម្បត្តិរបស់ពួកគាត់
អត់ដូចគ្នាទេអញ្ចឹងដំបូងគឺខ្ញុំនិយាយអំពីគុណសម្បត្តិរបស់ម្ចាស់ franchise ហេតុអីបានជានៅប្រទេសគេប្រឹងប្រែងខំបង្កើតចំនួនលក្ខណៈ franchise ខ្លាំងម្ល៉េះរហូតដល់បច្ចុប្បន្ននេះ8នាទីគេសិក្សាទៅគឺ8នាទីមានចំនួន franchise ថ្មីមួយបានចុះបញ្ជីបាទនៅពេលបច្ចុប្បន្នហ្នឹងបាទអញ្ចឹងសម្រាប់ម្ចាស់ franchise គាត់មើលឃើញអត្ថប្រយោជន៍ច្រើនមែនទែនបាទនៅពេលដែលគាត់បង្កើតចំនួនរបស់គាត់ទៅលក្ខណៈ franchise ហ្នឹងទី1គឺresource បង resource ហ្នឹងគឺមានន័យថាធនធានបាទអញ្ចឹងធម្មតាបើសិនជាយើងbusiness ធម្មតាយើងចង់បង្កើតហាង10អញ្ចឹងគឺយើងត្រូវចំណាយពេលវេលាខ្លួនឯងយើងត្រូវចំណាយលុយខ្លួនឯងយើងត្រូវចំណាយធនធានមនុស្សដែលយើងបង្កើតមកហ្នឹងច្រើនដើម្បីយកទៅគ្រប់គ្រងបាទតែបើសិនជាគាត់បង្កើតចំនួនលក្ខណៈ franchise មានន័យថាគាត់អាច leverage គាត់អាចទាញយកresource ហ្នឹងពីអ្នកដែលទិញ franchise ហ្នឹង resource ហ្នឹងគឺមានយើងទាញអីខ្លះពីគាត់ទាញពេលវេលាគាត់ទាញលុយរបស់គាត់លុយរបស់គាត់ទាញធនធានមនុស្សគាត់យកមកប្រើយកមកប្រើបាទអាហ្នឹងទី1ទី2គឺindirect management បងបាទមានន័យថាគ្រប់គ្រងគាត់អត់គ្រប់គ្រងផ្ទាល់ទេដោយប្រយោលបាទគ្រប់គ្រងដោយប្រយោលអញ្ចឹងគាត់គេចផុតពីពាក្យមួយគេហៅថា day to day operation issue គឺបញ្ហាប្រចាំថ្ងៃដែលទៅលើប្រតិបត្តិការជំនួយនេះអាចជិះផុតពីបញ្ហាប្រឈមដែលកើតឡើងប្រចាំថ្ងៃបាទធម្មតាបើបងគ្រប់គ្រងហាង10បញ្ហាច្រើនណាស់មិនអញ្ចឹងបងគ្រប់គ្រងផ្ទាល់បាទបាទបាទក៏ប៉ុន្តែយើងជាម្ចាស់ franchise មានន័យថាយើងគ្រប់គ្រងតែដែរតែ indirect ទេបងបាទបាទអញ្ចឹងមានន័យថាសម្ពាធនៃការគ្រប់គ្រងនេះគឺឬក៏សម្ពាធនៃបញ្ហាកើតពីការគ្រប់គ្រងនេះវាទៀតវាអត់សូវមានទេបងបាទបាទបាទអាហ្នឹងចំណុចទី2ចំណុចទី3គឺតាក់ទងទៅនឹង expansion policy គោលការណ៍នៃការពង្រីកអាជីវកម្មអញ្ចឹងគេមើលឃើញថាមានតែបង្កើតចំនួនលក្ខណៈ franchise ទេទើបអាចពង្រីកអាជីវកម្មបានលឿនហើយដោយ low risk បងដោយដែលមានហានិភ័យទាបបាទអញ្ចឹងវាជាជាក់ស្ដែងនៅលើពិភពលោកនេះមានតែចំនួន franchise ទេដែលមានសាខាច្រើនជាងគេបាទខ្ញុំឧទាហរណ៍ដូចKFC អញ្ចឹងមានជាង 20,000 កន្លែងដូច Starbucks អញ្ចឹងមានជាង 20,000 កន្លែងអញ្ចឹងបងបាទមានឧទាហរណ៍ដូច 7-Eleven អញ្ចឹងមានជាង 50,000 កន្លែងអញ្ចឹងទៅអញ្ចឹងបើចំនួនធម្មតាគឺអត់អាចពង្រីកបានអញ្ចឹងគេមើលឃើញថាអញ្ចឹងនៅពេលដែលគេចង់ម្ចាស់អាជីវកម្មហ្នឹងគេមានគោលដៅ expand business គេអា brand trademark brand name របស់គេហ្នឹងឲ្យលឿនគឺគេមើលឃើញថា franchise ហ្នឹងជាវិធីសាស្ត្រល្អបាទហ្នឹងចំណុចទី3ហើយចំណុចទី4នោះគឺ immediately profitable មានន័យថាបានចំណូលលឿនបងបានចំណូលលឿនហ្មងធម្មតាបើយើងបើកអាជីវកម្មទូទៅយ៉ាងហោចណាស់យើងត្រូវឆ្លងកាត់ break even point ដែរមិនអញ្ចឹងបង break even point ហ្នឹងមានន័យថាចំណេញនឹងចំណាយនឹងចំណូលចាប់ដើមស្មើគ្នាអញ្ចឹង break even point ហ្នឹងអ្នកខ្លះ6ខែឆ្លងអត់រួចទេអ្នកខ្លះដល់1ឆ្នាំហ៎1ឆ្នាំអ្នកខ្លះឆ្លងអត់រួចទៀតអញ្ចឹងសម្រាប់ម្ចាស់ franchise អត់អញ្ចឹងទេកាលណាគាត់លក់ franchise ទៅភ្លាមចំណេញភ្លាមបងទី1គាត់បានច្រើនមែនតើសុំកាត់ប្រសាសន៍លោកតិចកន្លែងហ្នឹងណាបាទធម្មតាមុននឹងយើងខ្ញុំសង្កេតឃើញជាក់ស្ដែងនេះទៅការមើលឃើញរបស់ខ្ញុំណាបាទfranchise មានន័យថាយើងមិនអាចកាត់ភ្លាម
ទៅ franchise បានវាច្រើនតែក្រុមហ៊ុនដែលបង្កើតមកយូរឆ្នាំហើយបានគេរៀបចំខ្លួនទៅជា franchise អានេះឧទាហរណ៍ដូចជាក្រុមហ៊ុនក្នុងស្រុកយើងហ្នឹងហើយដូចផាកកាហ្វេអីចឹងបាទបាទគេបង្កើតមកជាង10ឆ្នាំហើយគេរៀបទៅជា franchise អញ្ចឹងអញ្ចឹងមិនមានថាបង្កើតភ្លាម franchise ភ្លាមឬក៏យ៉ាងម៉េចអឺអត់ទេបងអាហ្នឹងគឺអត់អាចបង្កើតភ្លាមលក់ franchise ភ្លាមទេគេអឺគេមានយុទ្ធសាស្ត្ររហូតដល់22ចំណុចដើម្បីធ្វើឲ្យចំនួនយើងធម្មតាហ្នឹងទៅជា franchise បងបាទបាទដែលអាហ្នឹងខ្ញុំនឹងជម្រាបជូនបងលម្អិតមកផ្នែកទៀតហើយអាហ្នឹងច្រើនណាស់បងបាទក៏ប៉ុន្តែជាទូទៅគឺគេសិក្សាគឺ5ឆ្នាំបាទ5ឆ្នាំហ្នឹងអាជីវកម្មហ្នឹងត្រូវមាន double profit បើធៀបទៅនឹង expense ហ្នឹង3ឆ្នាំបានអាចបើកបានអាចលក់ franchise បានបងបាទអញ្ចឹងមិនថាយ៉ាងតិច5ឆ្នាំយ៉ាងតិច5ឆ្នាំប៉ុន្តែត្រូវអាជីវកម្មហ្នឹងត្រូវតែយ៉ាងតិចមានមានផលចំណេញស្មើនឹង2ដងនៃចំណាយរយៈពេល3ឆ្នាំចុងក្រោយនៅមួយទៀតដែលខ្ញុំមើលឃើញថាសំខាន់មែនទែនហើយជាអ្វីដែលខ្ញុំចង់បានរឿងហ្នឹងតែម្ដងគឺinnovation and in and creation idea អញ្ចឹងបងហេតុអីបានអាហ្នឹងបាទហេតុខ្មែរយើងមានន័យថាគំនិតច្នៃប្រឌិតឬក៏គំនិតបង្កើតថ្មីបាទហេតុអីបានខ្ញុំនិយាយថាកន្លែងហ្នឹងសំខាន់បាទព្រោះអីយើងមើលឃើញថាអញ្ចឹងកាលណាសហគ្រិនគាត់មានគំនិតធ្វើជា franchise បាទអញ្ចឹងដាច់ខាតគាត់ត្រូវតែធ្វើឲ្យ business របស់គាត់ហ្នឹងคล้ายទៅជា standard សិនមិនអាចលក្ខណៈគួរសារអាហ្នឹងចំណុចទី1បាទចំណុចទី2គឺគាត់ត្រូវតែ compete ជាមួយនឹង business ដែល existing រួចហើយហ្នឹងយ៉ាងតិច5ឆ្នាំដែរហើយគាត់ធ្វើឲ្យចំនួនរបស់គាត់កើនឡើង2ដងរយៈពេល3ឆ្នាំជាប់គ្នាបាទអញ្ចឹងបើសិនជាសហគ្រិនយើងគាត់មានគំនិតធ្វើជា business របស់ខ្លួនទៅជា franchise មានន័យថាវានឹងធ្វើឲ្យគាត់ខំប្រឹងប្រែងធ្វើឲ្យ business គាត់មានលក្ខណៈប្លែកពីគេល្អជាងគេបាទអញ្ចឹងហ៎បងអញ្ចឹងតែខ្ញុំគិតថាបើសិនជាសហគ្រិននៅស្រុកខ្មែរយើងនេះគាត់មានគំនិតបង្កើត franchise កាន់តែច្រើនអញ្ចឹងអាគំនិតនៃការបង្កើតថ្មីឬក៏ការច្នៃប្រឌិតហ្នឹងវានឹងកើនឡើងទៅលើអាជីវកម្មរបស់គាត់កាន់តែច្រើនវាធ្វើឲ្យបណ្ដុំគំនិតនៃការបង្កើតថ្មីហ្នឹងវាមានច្រើនសម្រាប់សហគ្រិនយើងបាទមិនលោកផ្ដោតទៅលើគំនិតច្នៃប្រឌិតបាទគំនិតចុះអាពាក្យអង់គ្លេសមួយគេនិយាយ innovation ហ្នឹងអាហ្នឹងមិនទេអាចពន្យល់បាន innovation ហ្នឹង innovation ជាមួយនឹង creation បងវាខុសគ្នាអញ្ចឹងបងបាទអីពាក្យថា innovation មានន័យថារបស់គេមានហើយតែយើងត្រូវច្នៃប្រឌិតរបស់ដែលមានហ្នឹងឲ្យមានអ្វីដែលល្អជាងរបស់គេដើមរបស់គេដែលមានហ្នឹងគេហៅ innovation ហ្នឹង innovation អាហ្នឹងបកប្រែជាខ្មែរគេនិយាយថាម៉េចច្នៃប្រឌិតបងច្នៃប្រឌិតបាទបាទច្នៃប្រឌិតដល់មួយទៀត creation ហ្នឹងយើងបង្កើតថ្មីចេះហ្មងបងថ្មីចេះហ្មងបាទបាទបាទអញ្ចឹងមិញខ្ញុំបានជម្រាបតែអត្ថប្រយោជន៍សម្រាប់ម្ចាស់ franchise ទេឃើញថាមាន3មានរហូតដល់5ចំណុចធំធំហ្នឹងបាទហើយហ្នឹងម្ចាស់ឥឡូវយើងដល់ពីអត្ថប្រយោជន៍របស់អ្នកទិញ franchise ទិញវិញបាទអ្នកទិញ franchise បាទអ្នកទិញ franchise ហ្នឹងប្រយោជន៍ធំបំផុតភាសាអង់គ្លេសគេមានពាក្យមួយគឺ buy the power of franchiser មានន័យថាយើងបកជាខ្មែរមានន័យថាយើងទាញឥទ្ធិពលរបស់ម្ចាស់ franchise បាទហេតុអីបានយើងទាញឥទ្ធិពលព្រោះទី1មុននឹងគេលក់ franchise ឲ្យយើងមានន័យថា brand name របស់គេហ្នឹងគឺជា brand name មួយដែលជា brand recognition មានន័យថាជា brand ដែលមានការទទួលស្គាល់ហើយម៉ាកយីហោដែលមានការទទួលស្គាល់ខ្លាំងក្លាហើយបាទអញ្ចឹងសម្រាប់
brand recognition នេះអាជីវកម្មណាដែលមានដែលមានម៉ាកយីហោគេទទួលស្គាល់ហើយវាមានពាក្យវាផ្សារភ្ជាប់ទៅនឹងពាក្យមួយទៀតគឺ current customer មានន័យថាបើកទៅនឹងមានអតិជនមកបាទអញ្ចឹងហ៎បងដោយសារគេស្គាល់វាគេពេញនិយមវាហើយបាទឥឡូវចំណុចធំមានន័យថាខ្ញុំជម្រាបសាដើមឡើងវិញមានន័យថាទី1គឺដោយសារតែ franchise ដែលយើងទិញមកហ្នឹងគឺជា brand recognition ជាម៉ាកយីហោដែលគេពេញនិយមអញ្ចឹងកាលណាយើងមានម៉ាកយីហោដែលពេញនិយមគឺយើងបានប្រយោជន៍ធំមួយគឺguaranteed customer គឺបើកទៅមានអតិជនចូលអាហ្នឹងចំណុចធំទី1ចំណុចធំទី2គឺstart up assistant and quickly មានន័យថាយើងអាចចាប់ដើមអាជីវកម្មហ្នឹងបានលឿនព្រោះហេតុអីបានអញ្ចឹងអ្នកខ្លះគាត់ចង់បើកអាជីវកម្មមួយគិតខ្លួនឯងគិត4 10ឆ្នាំក៏មានដែរគឺបើកអត់ចេញទេបងដោយសារតែគាត់ខ្វះជំនាញខ្វះគំនិតខ្វះអីគ្រប់យ៉ាងបាទតែសម្រាប់អ្នកទិញ franchise សម្រាប់ម្ចាស់ franchise គេមានសមត្ថភាពគេមានក្រុមការងារគេមានប្រព័ន្ធគ្រប់គ្រាន់អស់ហើយនៅក្នុងការជួយឲ្យអ្នកទិញ franchise ហ្នឹង start up business ហ្នឹងបានហ្មងបាទអ្នកខ្លះចង់បើកហាងកាហ្វេស្តង់ដាមួយគិត3ឆ្នាំក៏គិតមិនចាញ់ដែរបាទតែដល់ពេលទិញពីគេគេមកបំពាក់ឲ្យគេមកបង្ហាញផ្លូវគេមក coaching គាត់បាទបាទអាហ្នឹងគឺថាវាអាចឲ្យគាត់ start up business ហ្នឹងវា quickly វាបានលឿនអញ្ចឹងហ៎បងបាទហើយមួយទៀតគឺដែលគេមើលឃើញប្រយោជន៍ធំទី3នោះគឺ advice training and ongoing support មានន័យថាគេធ្វើជា road map មួយឲ្យគាត់ដើរហ្មងបាទគេបង្ហាញផ្លូវគាត់រហូតនឹងខ្មែរយល់ថាមានផែនទីចូលទិសមានផែនទីចូលទិសបងបាទអញ្ចឹងវាស្រួលសម្រាប់គាត់ណាចូលទិសឲ្យជួយបដោះបដាលឲ្យដើរតាមផែនទីឲ្យដើរតាមផែនទីហ្នឹងហ្មងបាទបាទបើអ្នកធម្មតាអត់ដឹងថាធ្វើអីក៏ប៉ុន្តែម្ចាស់ franchise មុននឹងគេលក់ចេញគេគិតរឿងហ្នឹងអស់ហើយបាទបាទហើយចំណុចធំមួយទៀតគឺធម្មតាអាជីវកម្មចំណុចសំខាន់ផ្នែកដ៏សំខាន់មួយគឺ marketing and advertising ហ្នឹងបាទអញ្ចឹងសម្រាប់ក្រុមហ៊ុនម្ចាស់ franchise គេតែងតែទទួលខុសត្រូវនៅក្នុងការធ្វើហ្នឹងឲ្យបាទជាគេមានជំនាញគេមាន channel ច្រើននៅក្នុងការជួយឲ្យអ្នកដែលទិញ franchise របស់គាត់ហ្នឹងគឺត្រូវបានអតិថិជននោះស្គាល់កន្លែងគាត់ដោយសារតែគេ advertising គេមានតិចនៃក្នុងការ advertising ឲ្យគាត់ហ្នឹងបាទហ្នឹងចំណុចសំខាន់ហើយមួយទៀតហ្នឹងគេរកឃើញថាអញ្ចឹងបង low risk rate បាទ low rate of risk អត្រាហានិភ័យទាបនៅពេលដែលគាត់គេថាប្រើពាក្យថា market entry បងមានន័យថាការចូលទៅទីផ្សារលើកដំបូងដូចយើងបើកចំនួនដំបូងណាបងបាទអញ្ចឹងគេប្រៀបធៀបឲ្យបងសម្រាប់ business ទូទៅជាមួយ business franchise franchise គេរកឃើញថាសម្រាប់5ឆ្នាំដំបូងរហូតដល់ 97% ដែលគាត់នៅតែ stand បាននៅតែឈរបានទៅមុខណាបងបាទហើយសម្រាប់ business ទូទៅបានគេរកឃើញថាបានក្រោម 30% អញ្ចឹងខុសគ្នា1គុណនឹង3បាទអាហ្នឹងគឺថាហានិភ័យគាត់ទាបអញ្ចឹងណាបងបាទបាទហើយឥឡូវគឺខ្ញុំឃើញថាប្រយោជន៍មែនទែនសម្រាប់វត្តអញ្ចឹងបងបាទទូរទស្សនិកជនជាទីគោរពនៅពេលនេះសូមការញ៉ាត់សម្រាប់មួយផ្លិតសិនបាទបើសើបៀកដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអបងអើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បាន
campaign ឆ្នាំពណ៌ជាតិបាទខ្ញុំបាទបានវិលត្រឡប់មកសាជាថ្មីជាមួយលោកតៅមេងបាទបាទលោកនៅក្នុងវគ្គទី1យើងលោកបានមានប្រសាសន៍ជាច្រើនបាទតាក់ទងទៅនឹងរឿង franchise នឹងជាអ្វីជាច្បាប់ទម្លាប់ franchise វាខុសគ្នាពីច្បាប់ទម្លាប់គ្រប់គ្រងអាជីវកម្មធម្មតាហើយខ្មែរយើងក៏យើងត្រូវការច្បាប់នឹងដែរដោយសារ franchise ឥឡូវវាចាប់ដាក់អាមេរិកដកដាំបន្តស្រុកខ្មែរយើងហើយហើយនឹងគុណសម្បត្តិរបស់ franchise បានន័យថាអ្នកលក់ម្ចាស់ franchise និងអ្នកទិញ franchise មានគុណសម្បត្តិឥឡូវមុននឹងមកចប់កម្មវិធីចង់ឲ្យលោកបញ្យល់ពីគុណវិបត្តិវិញធម្មតាវាតែងតែមានគុណវិបត្តិគុណសម្បត្តិវាតែងតែមានទន្ទឹមគ្នាប៉ុន្តែមានច្រើនតិចតែប៉ុណ្ណឹងបាទសូមជួយបាទបងអញ្ចឹងគុណវិបត្តិទី1ខ្ញុំជម្រាបពីគុណវិបត្តិសម្រាប់ម្ចាស់ franchise បាទម្ចាស់ franchise គាត់ក៏មានគុណវិបត្តិដែរគុណវិបត្តិធំទី1គឺគាត់ប្រឈមទៅនឹងហានិភ័យនៅក្នុងការគ្រប់គ្រងគុណភាពបងបាទបាទពួកអីធម្មតា business ដែលយើងលក់ទៅឲ្យគេហ្នឹងគឺយើង indirect control indirect management មានន័យថាយើងគ្រប់គ្រងដោយប្រយោលយើងត្រួតពិនិត្យដោយប្រយោលអញ្ចឹងពិបាកបំផុតនៅក្នុងការគ្រប់គ្រងគុណភាពដើម្បីឲ្យវា standard តែមួយអញ្ចឹងហ៎បងបាទទី2គឺបញ្ហាធំទី2នោះគឺគេប្រើពាក្យមួយគឺ bad customer experience មានន័យថាបទពិសោធន៍អាក្រក់របស់អតិថិជនអាកន្លែងហ្នឹងគឺជាបញ្ហាធំណាស់មានន័យថាឥឡូវឧទាហរណ៍ថា franchise ហ្នឹងមាន100កន្លែងនៅស្រុកខ្មែរអញ្ចឹងបើសិនជាសាខាណាមួយនៅពេលដែលអតិថិជនមួយគាត់ចូលទៅសាខាមួយស្រាប់តែហូបទៅចំរបស់ហ្នឹងជូរឬក៏ផ្អោមឬក៏សេវាកម្មអត់ល្អបាទបាទអញ្ចឹងថ្ងៃក្រោយធ្វើឲ្យអតិថិជនហ្នឹងគាត់មានគំនិតអាក្រក់មួយតាក់ទងនឹងម៉ាកយីហោហ្នឹងហ្មងអញ្ចឹងទោះបីជាគាត់ទៅកន្លែងផ្សេងក៏គាត់អត់ចូលដែរគាត់គិតថាម៉ាកយីហោហ្នឹងវាដូចតែគ្នាឥឡូវជាចំណុចអវិជ្ជមានទី2អញ្ចឹងបានគេប្រយ័ត្នថាមិនចង់ឲ្យមាន bad customer experience ហ្នឹងឯងបាទព្រោះអីកាលណាគាត់អត់ពេញចិត្តមួយសាខាគាត់នឹងអត់ពេញចិត្តសាខាផ្សេងទៀតជាវាអ្វីខ្លាំងមែនតើបាទហ្នឹងចំណុចទី2ហើយដែលចំណុចទី3នោះគឺសម្រាប់ម្ចាស់ franchise គឺ profit sharing បាទ profit sharing ហ្នឹងក៏គេគិតថានៅជាគុណវិបត្តិមួយដែរព្រោះអីម្ចាស់ franchise ខ្លះគេគិតថាចេះគេមានគំនិតគេមានអីអញ្ចឹងទៅប៉ុន្តែបើសិនជាគេមានលទ្ធភាពគេគ្រប់គ្រងហាងនឹងទាំងអស់មានន័យថាគេអាចទាញយកប្រយោជន៍នឹងធំជាងដែលគេលក់សិតទៅបាទអញ្ចឹងបងបាទលក់សិតយើងបាទលក់សិតបានចំណេញតិចបានចំណេញតិចបាទហ្នឹងក៏ម្ចាស់ franchise ខ្លះមួយចំនួនគាត់អត់ចង់ធ្វើដែរបាទបាទដោយសារគាត់បានអា share រៀង profit បោកមកគាត់វិញហ្នឹងរៀងតិចបាទបាទអាហ្នឹងខ្ញុំសង្ខេបខ្លីៗ3ចំណុចហ្នឹងបាទបាទសម្រាប់អ្នកដែលគាត់ទិញ franchise ទៅហ្នឹងក៏គាត់មានវិបត្តិដែរវិបត្តិធំទី1ហ្នឹងគឺតាក់ទងទៅនឹងtermination and renewal បាទហ្នឹងខ្ញុំនិយាយពាក្យដើមមកគេបន្តិច termination ហ្នឹងមានន័យថានៅក្នុង franchise agreement ហ្នឹងគឺកិច្ចកុងត្រា franchise ហ្នឹងគឺគេចែងតឹងណាអញ្ចឹងនៅពេលដែលគាត់ធ្វើអីខុសដោយប្រការណាមួយជាពិសេសបុគ្គលិកគាត់ធ្វើខុសហើយត្រូវបានម្ចាស់ franchise រកឃើញមានន័យថាគេអាចដកសិទ្ធិ franchise ហ្នឹងទាំងស្រុងអញ្ចឹងមិនគេអត់ខ្វល់ថា business គាត់ដើមបានឆ្នាំទេបាទអញ្ចឹងគេម្ចាស់ franchise អាចដកវិញអញ្ចឹងគាត់ខាតទាំងស្រុងបាទហ្នឹងទី1 termination ហ្នឹងបាទទី2គឺrenewal ហ្នឹងមានន័យថាគាត់ត្រូវតែចំណាយលុយ renew កន្លែងគាត់បង់សិទ្ធិបន្តទៀតនៅពេលដែលគាត់ដាច់កុងត្រាហើយមួយទៀតគឺគេឃើញថាជាផលបាទដែរគឺ franchise វាតែងតែមាន startup cost ហ្នឹងខ្ពស់មានន័យថាដើម្បីគាត់អាចបើក franchise បានគាត់ត្រូវចំណាយដើមទុនច្រើនខ្ញុំឧទាហរណ៍ដូច KFC អញ្ចឹង
គឺត្រូវមាន start up cost ហ្នឹងមានន័យថាទុនសម្រាប់ចាប់ផ្ដើមអាជីវកម្មហ្នឹងបើលៀន2សែនទៅ2លៀន2សែនបានអាចបើកបានដូចបាទសម្រាប់ Starbucks គាត់មាន350,000ទេបាទបាទអញ្ចឹងជាមធ្យមគេរកឃើញថាធំជាង100,000សម្រាប់ franchise ទូទៅ franchise standard បងបាទបាទបាទជាង100,000បាទគាត់អាចបើកបានបាទសូម្បីតែ Amazon ក៏កំឡុងជាប្រាក់ជិត100,000ដែរបាទអញ្ចឹងនៅចំណុចមួយទៀតដែលជាគុណវិបត្តិដែរគឺគាត់អត់មានឯករាជ្យភាពនៅក្នុងការគ្រប់គ្រងចំនួនរបស់គាត់ដែលធ្វើឲ្យគាត់ stress បាទអ្នកទិញ franchise ខ្លះគាត់មានកំណត់ចង់កែប្រែចេះចង់ update ចេះចង់ update ចុះក៏ប៉ុន្តែគាត់ធ្វើអីគឺគាត់ត្រូវតែជូនដំណឹងទៅម្ចាស់ franchise ហើយម្ចាស់ franchise ឲ្យភ្លើងខៀវបានធ្វើបានបាទបាទអញ្ចឹងគាត់ថាអ្នកខ្លះគាត់ stress នឹងគាត់គិតឃើញអីតែគាត់ពង្រីកអត់បានគាត់ធ្វើខ្លួនឯងអត់បានអានោះជាគិតឃើញចំណុចដែលល្អចង់កែប្រែកែខ្លួនឯងអត់បានកែខ្លួនឯងអត់បានបងហើយនឹងចំណុចធំមួយទៀតដែលគេជួបនោះគឺចំនួនជាពិសេសចំនួនតាក់ទងនឹងតំបន់បងបាទយើងឃើញ franchise មួយចំនួនបើកមកបាត់ទៅវិញហ្នឹងភាគច្រើនគឺការគ្រប់គ្រងតំបន់របស់ម្ចាស់ franchise ហ្នឹងអត់បានត្រឹមត្រូវបាទដែលធ្វើឲ្យអ្នកទិញ franchise មានចំនួនគ្នាហើយក៏អាចនឹងបាត់ហាងហ្នឹងអញ្ចឹងបងបាទនេះជាគុណបាទសម្រាប់អ្នកទិញបងបាទបាទអរគុណឥឡូវដោយសារនៅសល់តែ1នាទីតើលោកមានយោបល់អីចុងក្រោយទាក់ទងនឹងរឿង franchise នេះបាទបាទសម្រាប់កំណត់របស់ខ្ញុំផ្ទាល់ខ្ញុំមើលឃើញថាអញ្ចេះបងប្រទេសជាតិមួយដែលខ្លាំងបានដល់រាប់ណាអ្នករស់ស៊ីរបស់ប្រទេសហ្នឹងខ្លាំងមិនអញ្ចឹងហ៎បងបាទបាទមានន័យថាវិស័យសេដ្ឋកិច្ចរបស់ប្រទេសហ្នឹងខ្លាំងបើវិស័យសេដ្ឋកិច្ចខ្លាំងតើតសហគ្រិនហ្នឹងខ្លាំងបាទហើយខ្ញុំមើលឃើញថាសហគ្រិនបើសិនជាដើម្បីឲ្យគាត់ខ្លាំងតើគាត់មានចំនួនជាលក្ខណៈ standard សិនបាទបាទអញ្ចឹង franchise business គឺជាប្រភេទ business មួយដែលជំរុញឲ្យសហគ្រិនហ្នឹងមានអាជីវកម្មលក្ខណៈ standard ផងមានគំនិតច្នៃប្រឌិតផងមានគំនិតបង្កើតថ្មីផងព្រោះគាត់មិនអាចធ្វើឲ្យ brand name គាត់ល្បីបានទេគាត់មិនអាចលក់ brand name គាត់បានទេបើសិនជា business របស់គាត់ហ្នឹងអត់ខ្លាំងអត់ standard បាទអញ្ចឹងបើសិនជាយើងនាំគ្នាលើកស្ទួយចំនួនលក្ខណៈ franchise នេះខ្ញុំគិតថាវាធ្វើឲ្យសហគ្រិនយើងហ្នឹងវារីកធំធាត់លឿនបងហើយនៅស្រុកគេខ្ញុំចែកម្លេះតិចគឺថាស្រុកគេគឺគេមានសមាគមបងដើម្បីជួយជាពិសេសគឺសមាគមសម្រាប់តាំងពីពណ៌ franchise អញ្ចឹងជាគំនិតខ្ញុំចង់បង្កើតមែនតើចង់បង្កើតឲ្យមានសមាគម franchise កម្ពុជាដើម្បីជួយឲ្យវិស័យដ៏មានសក្តានុពលមួយនេះគឺរីកធំធាត់បងព្រោះដោយសាររដ្ឋអាមេរិកជិត 50% នៃ retail market របស់អាមេរិកគឺជា franchise បាទនៅកាណាដា 20% នៃconsumer expenseconsumer expense គឺការចំណាយសរុប 20% របស់ប្រជាជនកាណាដាគឺបានចំណាយទៅលើចំនួនលក្ខណៈ franchise អញ្ចឹងប្រទេសគេធំហ៎បងបាទបើសំបីតាថៃមួយឆ្នាំមាន franchise ប្រហែលជា100បើកថ្មីហើយពង្រីកទៅអន្តរជាតិអញ្ចឹងហ៎បងបាទបាទអរគុណបាទអរគុណច្រើនបងតើមេងដែលបានចូលរួមជាកំណត់បញ្ញាក៏ដូចជាការចូលរួមទទួលខុសត្រូវសង្គមកម្ពុជាយើងដើម្បីឲ្យមានកំណត់ផ្នែកចំនួនផ្នែកសហគ្រិននេះបើសិនជាសហគ្រិនយើងខ្លាំងគឺយើងនឹងរុញច្រានសេដ្ឋកិច្ចកម្ពុជាយើងឲ្យដើរលឿនហើយខ្ញុំស្ដាប់ទៅហាក់ដូចជាពាក្យមួយម៉ាត់របស់ខ្មែរយើងប្រើណាគឺថាវាជួយពង្រឹងអភិបាលកិច្ចក្រមហ៊ុនតាមស្តង់ដារល្អបាទបងបាទអញ្ចឹងអាពាក្យអភិបាលកិច្ចនេះឃើញប្រើទាំងក្នុងវិស័យឯកជនក៏ដូចទាំងវិស័យសាធារណៈបាទអញ្ចឹងបើសិនជាមានអភិបាលកិច្ចល្អអញ្ចឹងវាអាចមានផលិតភាពនិងអាចមានលុយច្រើនតាមនឹងដែរអានេះសរុបសេចក្តីមកចឹងបាទសរុបសេចក្តីបងបាទអរគុណទស្សនិកជនដែលបានតាមដានទស្សនាខ្ញុំបាទជួនធូជាមួយលោកតៅមេងជំរាបលាពីទស្សនិកជនតែត្រឹមនេះបាទបាទ
់